khai thầm ai phìm đuông chai sờ nọc luôn pê prú nực côn khlang đói mình toàn đọt ngay cùng nón chuốc còi bàn đằng đất đai phê rì dìa đọc rằm bấy đã lên chư mùi nâng con con phần màn ngày môn dạng miền kỳ đại dọc bóng bóng chư ti cổ rộp ảnh lục đuông chai ba bảo ca thả quạt bật chư nâng con khlang nè nếu biết thamay ni thú bộ ai nè khom bằng chư chán mang lực lãng thả mặt đăng thả lục đuông chai nâng con rư mùi có nâng đất phê rì dìa rư mùi có nâng bảo bốn với đọc rằm bấy chân nằm rộp luôn ស្របពេលដែលអ្នកប្រើប្រាស់បណ្ដាញសង្គមបានតាមដានចំពោះរឿងរ៉ាវរបស់លោកឌួងឆៃយ៉ាងយកចិត្តទុកដាក់ជាពិសេសបញ្ហានៅពេលបច្ចុប្បន្នដែលកើតមានឡើងចំពោះក្រុមគ្រួសាររបស់លោកដែលរឿងរបស់លោកពិតជាវែងឆ្ងាយខ្លាំងណាស់សូមរំលឹកឡើងវិញបន្តិចផងដែរថាថ្ងៃទី21/6ខែមីនាឆ្នាំ2022មានការផ្សព្វផ្សាយមួយបានកើតមានឡើង ខណៈពេលរបស់លោកដួងចៃគាត់នឹងបានឡាយវីដេអូថ្ងៃឈប់សម្រាកចុងសប្តាហ៍ជាមួយនឹងគូដណ្ដឹងថ្មីទើបតែភ្ជាប់ពាក្យប្រមាណថ្ងៃមុនវ័យ18ឆ្នាំជាមួយនឹងកូនកូននិងលេងយ៉ាងសប្បាយជុំគ្នាជាមួយនឹងគ្រួសារថ្មីតែមួយនឹងដោយគេអង្កេតឃើញថាកូនកូនទាំងបីរបស់លោកដួងចៃពិតជាចូលចិត្តនិងអនាគតភារកិច្ចថ្មីរបស់គាត់ខ្លាំងណាស់ជាពិសេសគឺអូនផលតែម្ដង ដោយឡែកលោកនឹងក៏បានបន្តនៅក្នុងការไลฟ์បែបនេះថាសូមជូនពរពុំមិញបងប្អូនថ្ងៃចុងសប្តាហ៍ឆ្លៀតពេលទំនេរខ្លះពីការងារដើម្បីជូនកូនប្រុសស្រីជាទីស្រឡាញ់មកធ្វើដំណើរកំសាន្តនិងបង្កើននៅក្តីស្រឡាញ់និងផ្តល់ភាពកក់ក្តៅជូនពួកគាត់យ៉ាងណាក៏ដោយក៏សូមជូនពរពុំមិញបងប្អូនថ្ងៃចុងសប្តាហ៍ឆ្លៀតពេលទំនេរខ្លះ ពីការងារដើម្បីជូនកូនប្រុសស្រីជាទីស្រឡាញ់មកធ្វើដំណើរកំសាន្តបង្កើននៅក្តីស្រឡាញ់និងផ្ដល់នូវភាពកក់ក្តៅជូនពួកគាត់ថែមទៀតផងលោកមកដល់យប់ថ្ងៃទី30ខែមីនាឆ្នាំ2022លោកឌួងឆៃមានអារម្មណ៍ស្រណោះខ្លួនឯងខ្លាំងពេកព្រោះមិនទាន់ដល់ថ្ងៃកំណត់ជួបកូនកូនតាមការកំណត់របស់ចៅក្រមតុលាការនោះឡើយហើយគាត់ក៏មានអារម្មណ៍ថា ពិតជានឹកកូនមិនអាចคลิกបានឡើយហើយក៏បានរៀបរាប់នៅក្នុងគណនី cứ mày lì vậy đọc rằng bảy năm bạn đã lên cùng san giang rô mình tết chỉ mỗi nương con thua lục đồng trai hạ bay đôi chỉ nương con can tài khang nương bon oi tại đó ngay trong sập đà tế an tại bán chung khnì pleem nô cày bị miền ca lực lang bằng hai mà tẹp xem xem khnì thế ai đó bất chỉ nương con mẹ nữ có nực propon vậy đọc rằng bảy năm rồi bọc luôn đối cho nó pour miền ni miền phần năng ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like